ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Oppo A57 មួយគ្រឿងដែលវាមានបញ្ហា lock ឯកសោពុកម៉ែបងប្អូនហើយសម្រាប់បញ្ហា lock សោនេះដែរគឺជាទូទៅយើងអាចធ្វើការ hard reset បានពុកម៉ែបងប្អូនដោយការ hard reset ពួក Oppo ស៊េរីផ្សេងមិនថាស៊េរីណាពុកម៉ែបងប្អូនយើងចុច volume ខាងក្រោមមួយហើយនឹងចុច volume power គឺយើងចុចដូចនៅក្នុងវីដេអូនេះពុកម៉ែបងប្អូនពេលដែលចុចទៅគឺវា load មកហើយតែចំពោះ Oppo A57 មួយគ្រឿងនេះគឺវាធ្វើការ hard reset អត់បានទេពុកម៉ែបងគឺយើងធ្វើការ hard reset អត់បានទេហើយសម្រាប់ A57 នេះគឺវា A57 5G ពុកម៉ែបងវាមិនមែនជាផលិតផលនៅក្នុងស្រុកយើងទេណាទូរស័ព្ទនេះអាចនឹងនាំចូលមកពីខាងថៃពុកម៉ែបងមកពីខាងថៃណាឬក៏តាមប្រទេសផ្សេងអញ្ចឹងណាគឺខ្ញុំអត់សូវដឹងច្បាស់ដែរតែគ្រាន់តែសម្រាប់ model នេះគឺខ្ញុំវាយទៅវា load មានអក្សរថៃមានអីដែរបងប្អូនអញ្ចឹងសម្រាប់ Oppo A57 5G ដូចពុកម៉ែបងប្អូនបានឃើញក្នុងវីដេអូនេះគឺយើងធ្វើការ hard reset អត់បានទេពេលដែលយើងធ្វើការ hard reset អត់បានអញ្ចឹងគឺយើងមិនមែនថាធ្វើអត់បានទេពុកម៉ែបងប្អូនគឺយើងមានជំរឿសច្រើនក្នុងការធ្វើវាបន្តទៅទៀតណាគឺយើងប្រើប្រាស់កុំព្យូទ័រគឺប្រើប្រាស់ tool មកបងប្រើប្រាស់កម្មវិធីសម្រាប់ធ្វើការបុក program វាយកតែម្ដងសម្រាប់ការបុក program Oppo A57 នេះគឺវាងាយស្រួលដែរទេពុកម៉ែបងវាមិនពិបាកទេក៏ប៉ុន្តែវាយើងធ្វើនឹងដៃអត់កើតយើងត្រូវប្រើប្រាស់ tool ជំនួយគឺកុំព្យូទ័រយើងជំនួយមកសម្រាប់ធ្វើការបុក program វាយកណាពុកម៉ែបងតោះឥឡូវយើងកុំឲ្យរងចាំយូរយើងទៅធ្វើទាំងអស់គ្នាពុកម៉ែបងគឺយើងឆែកមើល model វាសិនណាគឺយើងមើលលេខកូដវាសិនមកដើម្បីយើងដឹងព័ត៌មានឲ្យលម្អិតពីវាបន្តិចដើម្បីយើងធ្វើការបុក program ណាពុកម៉ែបងមកឥឡូវយើងចូលមើលលេខម៉ាស៊ីនវាពុកម៉ែបងនេះលេខម៉ាស៊ីនវាហើយសម្រាប់លេខម៉ាស៊ីនដែលចរាចរនៅស្រុកយើងពុកម៉ែបងគឺវាផ្ដើមឡើងដល់អក្សរ CPX ណាហើយលេខខាងក្រោយយ៉ាងមកតាម model តាម mark វាហ្នឹងតែចម្លែកអីម្ដើមនេះគឺវាអត់មែន CPX ទេវា P អីណានៃវាច្រើនពុកម៉ែបងមើលក្នុងវីដេអូដូចតែក្នុងវីដេអូហ្នឹងទៅសម្រាប់ model នេះគឺយើងបុកជាមួយនឹង Oppo A57 4G យើងដែរពុកម៉ែបងណាយើងធ្វើការបុកជាមួយនឹង Oppo A57 យើងដែរទេណាវាត្បិតតែវាអត់ធ្វើដោយដៃកើតមែនក៏ប៉ុន្តែសម្រាប់ការបុក program យើងអាចជ្រើសរើសយកជាមួយ Oppo A57 របស់យើងដែរហើយការបុក program របស់យើងគឺយើងអត់ពិបាកអីវែងឆ្ងាយទេពុកម៉ែបងគឺ model នេះពុកម៉ែបងប្អូនបានប៉ះអីនឹងធ្លាប់ដឹងខ្លះហើយតែសម្រាប់ពុកម៉ែបងប្អូនដែលអត់តបានធ្វើវាពុកម៉ែបងប្អូនអាចមើលវីដេអូនឹងបានអត់អីណាហើយសម្រាប់ការបុករបស់យើងដែរគឺយើងបុកទាំងSOP និងលេខកូដដៃគឺយើងធ្វើតែមួយគឺបានទាំងអស់ណាពុកម៉ែបងប្អូនគឺវាអត់មានជាបញ្ហាអីទេយើងធ្វើតែម្ដងគឺវាបានទាំងអស់តែម្ដងមកឥឡូវយើងធ្វើការបិទទូរស័ព្ទសិនពុកម៉ែបងប្អូនយើងធ្វើការបិទទូរស័ព្ទមកឥឡូវយើងទៅមើលក្នុង tool យើងបិទទូរស័ព្ទហើយយើងចុច volume បោកដកហ្នឹងឲ្យជាប់ទៅហើយសម្រាប់ tool របស់យើងគឺយើងយក Oppo A57 4G ពុកម៉ែបងដាក់ដៃដែលយើងយកអាហ្នឹងមកគឺវាដូចតែគ្នានេះពុកម៉ែបងអញ្ចឹងការបុក program វាក៏មិនមានអ្វីដែលសាំញ៉ាំដែរពុកម៉ែបងគឺយើងធ្វើតែមួយផ្លែតគឺរួចអញ្ចឹងណាគឺវាអត់យូរអីវែងឆ្ងាយទេអ្វីដែលយើងត្រូវធ្វើទៀតគឺយើងត្រូវធ្វើការ activate វាបន្តទៅទៀតណាគឺសម្រាប់ Oppo A57 ហ្នឹងវាបាត់តែវាអត់ធ្វើដោយដៃបានគឺយើងធ្វើតាមកុំព្យូទ័រគឺស្រួលពុកម៉ែបងគឺមិនពិបាកធ្វើទេណាហ្នឹងហើយពុកម៉ែបងសម្រាប់ពួក Oppo A57 5G នេះគឺអញ្ចឹងពុកម៉ែបងគឺយើងត្រូវការប្រើប្រាស់ tool សម្រាប់ជំនួយដោះសម្រាប់ model នេះហើយសម្រាប់ការ activate វានេះគឺពុកម៉ែបងប្អូនអាចនឹងងាយស្រួលចុចទៅពុកម៉ែបងយើងចុចខុសយើងអាចចាញ់ហើយយើងចូលចុចម្ដងទៀតបានណាហើយសម្រាប់ពុកម៉ែបងប្អូនបើសិនជាអត់ទាន់ចេះ activate ម៉ាស៊ីនពុកម៉ែបងប្អូនអាចមើលបានសម្រាប់ការ activate វាអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូន
ជាចុងក្រោយពុកម៉ែបងប្អូនកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា